នៅថ្ងៃខាងមុខនេះគឺកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការប្រទេសអាស៊ានហើយក្នុងនោះក្រៅពីរដ្ឋមន្ត្រីការប្រទេសអាស៊ានទាំង 10 ប្រទេសរួមនឹងដៃគូអាស៊ានរហូតដល់ 70-80 ប្រទេសក៏នឹងចូលរួមផងដែរ ថ្លែងប្រាប់BTV អេដាមគុងផូតដែលជារដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបាននៅនឹងថាចំពោះដំណើរការរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការប្រទេសអាស៊ានលើកទី 53នៅកិច្ចប្រជុំពាក់ព័ន្ធដែលនឹងប្រព្រឹត្តទៅនាដំណាច់ខែកក្កដានេះនឹងត្រូវរៀបចំនៅសន្តិការគារសុខាភ្នំពេញដែលគិតត្រឹមថ្ងៃនេះដំណើរការរៀបចំបានប្រព្រឹត្តទៅដោយរលូននិងទៅតាមផែនការទាំងទីតាំងទីកន្លែងប្រជុំនីមួយៗ ឯកឧត្តមបន្តថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអញ្ជើញរដ្ឋមន្ត្រីការប្រទេសអាស៊ាននិងរដ្ឋមន្ត្រីការបរទេសជាដៃគូរួចរាល់ខណៈមានរដ្ឋមន្ត្រីការបរទេសអាស៊ាននិងប្រទេសជាដៃគូចំនួន 70 ប្រទេសបានឆ្លើយតបថានឹងចូលរួមកិច្ចប្រជុំនៅពេលខាងមុខសម្រាប់ប្រទេសសមាជិកគឺយើងបានបញ្ជូនព័ត៌មានទៅមុនគេហើយមកទល់ពេលនេះគឺភាគច្រើនបាន ដល់ព័ត៌មានត្រឡប់មកវិញថាគាត់នឹងចូលរួមអាចថាមានរដ្ឋមន្ត្រីម្នាក់ដែលគាត់ចូលរវល់បញ្ហានៅក្នុងស្រុករបស់គាត់អាចចាត់តំណាងរបស់គាត់មកចូលរួមជំនួសប៉ុន្តែជារួមមិនមានជាបញ្ហាទេសម្រាប់បណ្ដាប្រទេសសមាជិកទាំងអស់បើជារួមនៅក្នុងកិច្ចប្រជុំ MMPMC អានឹងគឺកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសហើយនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការយពេលកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសគឺកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសបូកជាមួយនឹងបណ្ដាប្រទេសដៃគូផ្សេងទៀត សរុបទាំងអស់យើងមាន21ប្រជុំហើយក្នុងនោះគឺយើងអញ្ជើញដៃគូសរុបដល់ទៅ39ហើយនៅក្នុង39ហ្នឹងវាមានប្រទេសសមាជិកអាស៊ានជាមួយនឹងលេខាធិការអាស៊ានអញ្ចឹងបើសិនជាយើងដកប្រទេសសមាជិកអាស៊ានហើយនឹងលេខាធិការអាស៊ានគឺប្រទេសដៃគូទាំងអស់ដែលយើងអញ្ជើញមករហូតដល់ទៅ21ប្រទេសហ្នឹង សម្រាប់ព្រឹត្តិការណ៍នៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 55និងកិច្ចប្រជុំពាក់ព័ន្ធក៏ដូចជាក្នុងនាមកម្ពុជាជាប្រធានអាស៊ានឯកឧត្តមគង់ភុកបានបញ្ជាក់ថានេះបង្ហាញថាកម្ពុជាមានលទ្ធភាពនិងសមត្ថភាពនៅក្នុងការរៀបចំកិច្ចប្រជុំទ្រង់ទ្រាយធំទោះស្ថិតនៅក្នុង COVID-19。ឯកឧត្តមបានលើកឡើងទៀតថាកិច្ចប្រជុំនាពេលខាងមុខនឹងផ្តល់អត្ថប្រយោជន៍4សំខាន់រួមមានទី1ការបង្ហាញអំពីកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការដើរតួនាទីរបស់ខ្លួនមិនត្រឹមតែក្នុងតំបន់ ទី2ជាការផ្តល់អាទិភាពដល់កម្ពុជាដើម្បីជំរុញការកិត្តសម្រាប់តំបន់និងពិភពលោកដែលកំពុងប្រឈមទី3ជាឱកាសសម្រាប់កម្ពុជាបង្កើតនូវបរិយាកាសឲ្យមានការសហការគ្នាឈានទៅរកការដោះស្រាយបញ្ហាប្រឈមនាពេលបច្ចុប្បន្ននិងទី4គឺការដាក់ចេញនូវគោលនយោបាយគោលជំហរដើម្បីអនុញ្ញាតឲ្យទៅរកការដោះស្រាយបញ្ហានានា កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 55នឹងកិច្ចប្រជុំពាក់ព័ន្ធនឹងធ្វើឡើងនៅថ្ងៃទី 31កក្កដារហូតដល់ថ្ងៃទី 6ខែសីហាឆ្នាំ 2022នៅរាជធានីភ្នំពេញតាមតម្រងដោយផ្ទាល់ក្រោមមូលបទការដោះស្រាយបញ្ហាប្រឈមរួមគ្នាដោយបញ្ហាទាំងនោះរួមមានទាំងវិបត្តិ COVID-19、បញ្ហាធ្លាក់ចុះនៃសេដ្ឋកិច្ចសកលបញ្ហាសង្គ្រាមក៏ដូចជាអស្ថិរភាពមួយចំនួនទាំងក្នុងតំបន់និងក្រៅតំបន់ខណៈមូលបទនេះជាស្នូលទាមទារឲ្យមានការរួមគ្នាដើម្បីដោះស្រាយតាមរយៈការពិភាក្សារវាងសមាជិកអាស៊ាននិងអាស៊ានជាមួយនឹងប្រទេសជាដៃគូ